សូមអញ្ជើញអង្គុយចុះអង្គជំនួយជម្រះប្រកាសបន្តកិច្ចដំណើរការនីតិវិធីសម្ណការនិងវិភាក្សាដេញដោលហើយនៅព្រឹកនេះយើងបន្តស្ដាប់សក្ខីកម្មសាក្សីឡាយមានមុននឹងប្រគល់វេទិកាទៅដំណាងសាប្រញ្ញាសូមកលាមិជីលោករីកាអំពីស្ថានភាពវត្តមាននិងអវត្តមានភាគីនិងបុគ្គលដែលត្រូវចូលរួមនៅក្នុងដំណើរការសម្ណការសម្រាប់ថ្ងៃនេះ ជាកិច្ចបន្តនេះអង្គជំរះសូមប្រគល់វេទិកាទៅតំណាងសហប្រញ្ញាដើម្បីមានឱកាសក្នុងការសួរសំណួរដល់សាក្សីរូបនេះតំណាងសហប្រញ្ញាមានពេលវេលា30នាទីក្នុងការសួរសាក្សីរូបនេះសូមអញ្ជើញ បាទអរគុណលោកប្រធានអង្គជំនុំជម្រះនិងសូមស្វាគមន៍លោកឡាយមៀនតំណាងសហប្រញ្ញាមានសំណួរដូចខាងក្រោមជូនលោកកាលពីម្សិលមិញហ្នឹងលោកបានជម្រាបជូនអង្គជំនុំជម្រះអំពីធុងនិងកេះក្របដែលលោកបានបញ្ជាក់ជូនអង្គជំនុំជម្រះថាបានប្រើប្រាស់សម្រាប់ទុកឲ្យ អ្នកទោសដើម្បីធ្វើការបន្ទោបង់ខ្ញុំសូមការអនុញ្ញាតពីអង្គជំនុំជម្រះដើម្បីបង្ហាញរូបភាពមួយដែលមានលេខ EON001845 នៅក្នុង D48/2 EON001845 មន្ត្រីខាងសតួសូមបង្ហាញនៅឯកសារដែលមានលេខ EON ជាភាសា ខ្មែរ 0018 1445 នេះគឺជារូបភាពដែលមានកេះក្របនិងធុងទឹកមួយដែលលោកបានបញ្ជាក់ជូនអង្គជំនុំជម្រះកាលពីម្សិលមិញថាបានប្រើប្រាស់សម្រាប់ដាក់បន្ទោបង់នៅលិមួករបស់អ្នកទោសលោកឡែកមានសូមលោកបញ្ជាក់ឡើងវិញមើលថាតើកេះក្របប្រភេទហ្នឹងហើយនៅដូចមានក្នុងរូបភាពហ្នឹងនឹងកូនធុងមួយហ្នឹងដែលបានប្រើប្រាស់នៅក្នុងសម័យកាលនោះមែនទេលោកបាទគឺ សម័យកាលនោះគឺប្រើនៅធុងនេះគឺកែក្របនេះមែនអរគុណលោកសំណួរបន្តជូនលោកសូមអង្គជំនួយជម្រះដើម្បីបង្ហាញរូបមួយទៀតដែលមានលេខ 001845 នៅក្នុង D48/2 ត្រីខាងសតួសូមបង្ហាញឯកសារដែលមានលេខ UN ដូចការបង្ហាញរបស់តំណាងសហប្រញ្ញាជាតិឬលើកញ្ចក់អេក្រង់ទូទាស់លោកឡាយមានសូមលោកបញ្ជាក់ឡើងវិញនៅអ្វីដែលលោកបានជម្រាបជូនអង្គជំនួយព្រះការពីម្សិលមិញថារូបភាពដែលគេបានដាក់នេះទៅនៅក្នុងបន្ទប់ធំហ្នឹងគឺគេដាក់តាមប្រភេទដូចរូបភាពរបស់លោកវណ្ណាតអញ្ចឹងមែនទេលោក
ហើយលើខ្ញុំសូមមន្ត្រីតុលាការយកសំឯកសារនយោបាយជូនលោកធានអង្គជំនុំជម្រះនិងភាគីដែលពាក់ព័ន្ធនៅក្នុងបន្ទប់ធំគឺរូបភាពដោយរូបភាពនេះឯងអរគុណលោកឡាយមានសំណួរបន្ទាប់ជូនលោកខ្ញុំសូមកោតអនុញ្ញាតពីអង្គជំនុំជម្រះដើម្បីបង្ហាញនៅឯកសារមួយដែលមានហត្ថលេខារបស់លោកឡាយមានប៉ុន្តែឯកសាររបស់សាច់ចម្លើយសារភាពនោះវាមិនមាននៅក្នុង ហើយសំណួរបន្តទៀតខ្ញុំចង់ជម្រាបជូនអង្គជំនុំជម្រះដែរថាកាយឡាយសហប្រតិញ្ញានឹងបានរកឃើញសាក់សីឈ្មោះឡាយមាននឹងបានសួរចម្លើយអ្នកទោសនឹងចំនួន 15 រូបក្នុងនោះដែរកាយឡាយសហប្រតិញ្ញាបានរកឃើញ 4 ចម្លើយសារភាពនោះឥឡូវនឹងគឺមាន 4 ហើយដែលមាន 2 ដែលមាននៅក្នុង case file របស់យើង ដែលមានលេខ ERN លេខ 003131 ក្នុង D159-5.39 និងចម្លើយសារភាពមួយទៀតមានលេខ 00296255 ដែលមាននៅលេខ D159-5.2 ចម្លើយសារភាពទីនឹងមាននៅក្នុងសំណុំរឿងហើយឯកសារដែលខ្ញុំជូនលោកប្រធានអង្គជំនុំជំនះអំបញ្ញមិញ ចម្លើយសារភាពនោះគ្មានទេប៉ុន្តែបញ្ជីអ្នកទោសនឹងមាននៅក្នុងលីស្ត្របស់យើងហើយឯកសារមួយទៀតដែលខ្ញុំចង់ជម្រាបជូនអង្គជំនុំជម្រះដែលមានដែលគ្មាននៅក្នុងសំណុំរឿងនោះឈ្មោះអ្នកទោសនោះឈ្មោះអ៊ូរៀមហៅធឿនជាសមាជិកកងធំនៅមន្ទីរក 16ដែរចុះនៅថ្ងៃទី3ខែ8ឆ្នាំ1979តំណាងសហប្រញ្ញាសូមជម្រាបជូនអង្គជំនុំជម្រះថាសូមដាក់ឯកសារនេះទៅក្នុងសំណុំរឿងផងដែរដែលកាយឡាយសហប្រញ្ញានឹងបានរកឃើញហើយចម្លើយសារភាពដល់ទីទៀតដែលមានហត្ថលេខារបស់លោកឡាយមានខ្ញុំនឹងរៀបចំឯកសារបន្តបន្ទាប់ទៀតដើម្បីជូនទៅអង្គជំនុំជម្រះប្រសិនបើអង្គជំនុំជម្រះនឹងតម្រូវការឲ្យដាក់ជូន សំណួរសួរលោកឡាយមានថាតើលោកឡាយមានលោកបានឃើញឯកសារដែលខ្ញុំបានជូនលោកអំបញ្ញមិញហ្នឹងទេហើយលោកទទួលស្គាល់ថាហត្ថលេខានឹងជាហត្ថលេខារបស់លោកមែនទេលោកតំណាងសហប្រញ្ញាលោកឯកសារនេះថ្មីហើយភាគីមិនទាន់បានធ្វើការកត់សម្គាល់ហើយអង្គជំនះមិនទាន់សម្រេចថាតើត្រូវដាក់ឯកសារនេះដេញដោលឬអត់ទេ ស្រាប់តែលោកមកធ្វើការដេញដោលដោយភាគីមិនទាន់បានធ្វើការកត់សម្គាល់ហើយអង្គជំនះមិនទាន់សម្រេចផងនីតិវិធីនេះដូចយើងអត់ទាន់មានអត់មានទេសូមបន្តបញ្ចឹងខ្ញុំសូមដាក់នៅឯកសារដែលមាននៅក្នុងសំណុំរឿងរបស់យើង 2 ទៀតដែលមានលេខ នឹងឯកសារមួយទៀតលេខ 00296469 99
នៅក្នុង D 159លើ 5.2 ឯកសារទាំងពីរនេះមាននៅក្នុងសំណុំឯកសាររបស់យើងហើយហើយដែលមានហត្ថលេខារបស់លោកឡាចមានបាទឥឡូវនេះលោកសូមដាក់ឯកសារណាដេញដោលមុនឯកសារណាដាក់ដើម្បីសូមអង្គជំរះសម្រាប់ដើម្បីដាក់វិភាសាដេញដោលសូមលោកបង្ហាញឲ្យបានច្បាស់លាស់នៅជំហរនៃការដាក់ឯកសារនៅចំពោះមុខអង្គជំរះនៅពេលនេះដើម្បីងាយស្រួលដល់អង្គជំរះគ្រប់គ្រងសកម្មភាពផងហើយភាគីក៏ងាយស្រួលក្នុងការចូលរួមដើម្បីធ្វើការដេញដោលផងដែរអរគុណលោកប្រធានអង្គជំរះហើយខ្ញុំសូមដាក់ឯកសារដែលមានលេខ00296255 D 159លើ 5.2 ផ្នែកខាងសតួសូមបង្ហាញនៅឯកសារដែលមានលេខ EON ដូចតំណាងថាបរិញ្ញាជាតិបានលើកឡើងលើអេក្រង់ទូរទស្សន៍ដើម្បីធ្វើការដេញដោលជប់ទិនតអបអតិលោកតំណាងសាប្រញ្ញាលោកសង្ម៉ាក់មានបញ្ហាអីធំជើញ J'avoue que je ne comprends pas très bien ce qui se passe. Je viens d'entendre les références d'un document D159 ou quelque chose. Il ne me semble pas que dans le dossier numéro 1 nous ayons de telles références. Alors est-ce qu'il s'agit des références du dossier numéro 2 auquel cas nous devons considérer la question d'abord de savoir si on peut verser ce document au débat, mais il me paraît un peu prématuré de présenter dès à présent ce document sur les ក៏យ៉ាងម៉េចខ្ញុំយល់ថាឥឡូវនេះមិនទាន់ដល់ពេលត្រូវដាក់បញ្ចាំងឯកសារនេះនៅឡើយទេយើងត្រូវពិភាក្សាគ្នាជាមុនសិនឥឡូវបាទសូមអរគុណលោកចាងម៉ាក់ឥឡូវខ្ញុំសូមបន្តសំណួរបន្ទាប់ទៀតដោយមិនពិចារណាសំណួរនេះដើម្បីកុំឲ្យខាតពេលរបស់កាយឡាយសភាញ្ញាបាទសំណួរជូនទៅលោកឡាយមានបន្ទាប់ទៀតនៅក្នុងឆ្នាំ1900នៅក្នុងឆ្នាំ2002លោកឡៃមីនលោកបានផ្ដល់ការសម្ភាសន៍ទៅឲ្យមជ្ឈមណ្ឌលឯកសារកម្ពុជាដែលមានលេខ EON លេខ00057066នៅក្នុង D92 លើ1នៅក្នុងនោះលោកបានបញ្ជាក់ថាលោកបាននៅចាំបានថាលោកបានធ្លាប់បានសួរចម្លើយបុគ្គលម្នាក់តើលោកនៅចាំបានទេថាបុគ្គលនោះឈ្មោះអ្វីហើយប្រសិនបើមិនចាំលោកអាចសួរមកខ្ញុំវិញបានថាតើឈ្មោះអ្នកដែលលោកបានឆ្លើយប្រាប់គេនោះជាឈ្មោះអ្វីដែរចំពោះចម្លើយដែលខ្ញុំបានឆ្លើយនៅប័ណ្ណសម្ភារជាមួយខាងចាក់មណ្ឌលឯកសារគឺខ្ញុំកាលនោះគឺខ្ញុំបានប្រាប់ថាខ្ញុំនៅចាំឈ្មោះម្នាក់តែនៅបច្ចុប្បន្នឥឡូវនេះខ្ញុំមិនភ្លេចបាត់ហើយមិនដឹងថាឈ្មោះអីផងវិក្រម2002មកទល់ពេលនេះគឺខ្ញុំមិនភ្លេចបាត់ហើយមិនដឹងថាឆ្លើយប្រាប់គាត់ថាឈ្មោះអីផងនេះសូមការអនុញ្ញាតពីលោកប្រធានអង្គជំនាញដើម្បីនឹងយកឯកសារមួយសន្លឹកនេះទៅជូនលោកគាត់ដើម្បីឲ្យគាត់នឹងបានធ្វើការចងចាំនៅឈ្មោះនឹងវិញមន្ត្រីចលការយកឯកសារនឹងមកយើងពិនិត្យសិនឯកសារនឹងយកពីណាមកឯកសារនឹងខ្ញុំបានជម្រាបជូនអង្គជំនុំជម្រះហើយថាឯកសារនោះលេខ00057066ដែលមាន D92 លើ1ជាកិច្ចសម្ភាសរបស់លោកឡាចមានជាមួយនឹងមជ្ឈមណ្ឌលឯកសារកម្ពុជាលោកអាចឲ្យលេខជា EN ជាភាសាបរទេសទាំងពីរដែរទេដើម្បីឲ្យភាគីពាក់ព័ន្ធផ្សេងទៀតបានទទួលនៅព័ត៌មានពីឯកសារនេះ
đâm bay pinet xâm rạch bí pro ai cả xa đài mộc bí đi xì khám ní cư dương bàn thua cây ca tràn lực tràn xa hơi xâm chênh lục cho cầm dòng mắt. Alors, si je ne me trompe pas, il s'agit du document qui porte la cote D92-1, annexe 6, référence en Khmer 000573 à 000570078 et en anglais 00335276 à 00335296. Et je ne pense pas qu'il existe de version française. Oui, merci, Monsieur le Président. That the portion my friend was going to read was indeed in this portion, and the exact pages was at the end 7-6 and sorry 8-7 and 8-8. I think that could assist. Thank you. 87 and 88 of the document. Ba mien lek 87 nang lek 88. ខ្ញុំ គន ចង់ សូម ជម្រាប ជូន អង្គ សូម អញ្ជើញ លោក François Roux. Oui, monsieur le président. Il existe bien une traduction en français. Toutefois, monsieur le président, madame, messieurs, une fois encore, la chambre note que nous n'avons absolument aucune indication sur les qualités professionnelles de la personne qui a pris ce très long interview, 24 pages. Nous ne savons absolument pas dans quelles conditions ce document a été établi. La seule chose que nous savons, c'est que ce n'est absolument pas un document judiciaire. Tandis que nous avons deux documents judiciaires concernant l'interrogatoire de ce témoin. Ce témoin a été entendu une première fois par le bureau des co-procureurs à la côte D2-6-4. Et il a été entendu à nouveau par les enquêteurs des co-juges d'instruction à la côte D22-13. Je rappelle que nous sommes devant un tribunal dans un processus judiciaire et qu'il m'apparaît plus convenable d'utiliser les documents judiciaires que les documents d'une ONG, particulièrement lorsque on ne sait rien des qualifications de la personne qui a pris l'interview de cette organisation non gouvernementale. Je souhaite que l'on se réfère, monsieur le président, aux documents judiciaires.
Thank you, my learned friend. We shall proceed the way we wish to in our... Look, មិនអាចងើបឡើងនិយាយដូចនេះបានទេក៏បែកមានការអនុញ្ញាតជាមុនពីយើងជាប្រធានអង្គជំរះលោកសុំនិយាយទេឥឡូវនេះឬក៏ចង់ងើបឡើងនិយាយតាមតែទំនឹងចិត្តដូចនេះ Mr. President, most respectfully, I thought this is our time to ask questions to this witness. And while using our time, we also wish to Your Honor, of course, I shall speak with your permission, but our understanding was that this was the OCP's time to put questions to the witness. Thank you, Your Honor. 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 Thank you, Your We are the officers of this court, Your Honours, and we shall speak only with your permission. May I proceed with my questions to this witness? No, Peter means some new opi look up type and no. Kim means some new bit of new one, some rap dogs at say Rukney. បញ្ហាវាជួបនឹងបញ្ហាមួយដែល សហប្រាជ្ញាជាតិបានលើកឡើងសុំដាក់ធ្វើការដេញដោលដែលមានការជំទាស់ពីមេធាវីការពារក្តីលោកគិតដូចនេះត្រូវថាអំឡុងពេលនៃការជំទាស់និងពិភាក្សាដោះស្រាយនេះពេលវេលាអង្គជំរះនឹងដកចេញមិនបញ្ចូលទៅក្នុងពេលវេលាដែលបានបែងចែកឲ្យលោកនោះលើកឲ្យដំណើរសហប្រាជ្ញានោះទេ Thank you very much. Thank you very much, Your Honor. Your Honor, I shall also attempt, subject to your leave, to respond to my learned friend's objection, and I shall thereafter proceed to ask questions to this witness. Thank you very much, Your Honor, and I apologize if there was some lack of clarity in my submissions before. My submission in response to my learned friend's objection, Your Honor, is that this document, irrespective of its provenance, is on the case file. The system we have adopted in this court is, once the documents are on the case file, and once they are brought to your attention, it is deemed to have been read into evidence, and it is for your honours to, at the time you deliver your judgment, to give the weight necessary to be given to this document. Your honours have admitted documents which are not necessarily produced by the investigating judges in the past, and our submission is that to the extent weight is to be assigned, it is for your honours to judge after this witness responds to the questions that are put by the Office of the Prosecutor on that document.
document. So the objection that only judicial documents can be placed before this court should not be sustained. That's our most respectful submission. Now, with that response, if Your Honours would wish to rule on that, or otherwise I can proceed with my questions. មតិយោបល់របស់ចៅក្រមសូមជឿលោកស្រីចក្រម Thank you Mr. President ចក្រមខាត់រៃសូមអរគុណលោកប្រធានលោកសាភីអញ្ញាតើលោកអាចបញ្ជាក់ឲ្យបានច្បាស់អំពីបញ្ជីឯកសារដែលលោកចង់ដាក់ដេញដោលចំពោះមុខចំនួនជំរះដោយបញ្ជាក់ពីលេខយោងលេខប៉ុនផងដែលថាយើងមានការភ័ន្តច្រឡំទៅលើឯកសារទាំងនោះI sincerely apologize for any confusion that has been caused, but subject to your leave, I would wish to suggest that if Your Honours would permit us to put the question in respect of this document, my learned friend will ask that question, and thereafter I shall submit on the two documents that I wish to present. Just as a clarification then, is the document that you wish to put the question concerning, is that the DC CAM document? The document that I shall, that is, me, the international prosecutor, shall put before this court is not a DC CAM document. It is on this case file, Your Honours. And that is the document that you are focusing on and the only one that currently you wish to put before the chamber. Thank you, Your Honour. Indeed, that's the case. Two pages of only one document. ដាក់ដេញដោលនឹងសួរសាក់សីso you're not currently asking the chamber to asking to put before the chamber the DC CAM document. DC CAM ដើម្បីដេញដោលចំពោះអង្គជំនុំជម្រះសាភិញ្ញាចំពោះឯកសារ DC CAM were to permit the use of that document, then my learned friend can conclude his question on that document. However, if Your Honours were not to permit the use of that document, then I shall proceed with my own documents. ឯកសារប៉ះសិនបើមិនអនុញ្ញាតឲ្យប្រើឯកសារ DC CAM ទេខ្ញុំនឹងប្រើឯកសារដែលមាននៅក្នុងសំណុំរឿងអ
One more question. There is both an EIN number and a D number on that document. Are you, Judge Levin fears that the D number is a DC CAM number, which will only confuse things further? So could we use the ERN numbers, please? I'm obliged, Your Honor, we shall do so. And the Chamber accepts that the document be put before the Chamber as a basis for the questioning of this witness, to whom it refers. Thank you very much, Your Honor. I shall then request my learned friend to conclude that question, and then, in the limited time that I shall have, I shall ask my questions. Some akun look, but here I'm coming back. Naswakum look like me, get my down teeth. Some no bakhim. ចង់សួរដែលបញ្ជាក់ទៅលើឯកសាររបស់មជ្ឈមណ្ឌលឯកសារកម្ពុជាដែលបានសំភារជាមួយលោកហើយតើលោកមានបានចាំមិនចងចាំទេថាខ្ញុំត្រូវពុតធីសដូគីមហើយក្នុងនោះដែរខ្ញុំសូមការអនុញ្ញាតដើម្បីដាក់ឯកសារនឹងជូនអង្គជំនាញដើម្បីពិចារណាទៅលើឌីកាលសពីលើមួយនឹងជាឯកសារដែលមាននៅក្នុងសំណុំរឿងស្រាប់លោកឡៃមានតើលោកចងចាំទេថាឈ្មោះ ដែលលោកបានសំភារដែលបានសួរចម្លើយអ្នកទោសនៅក្នុងសម័យកាលនោះដោយឯកសារដែលបានជូនលោកនោះលោកបានចងចាំទេអ៊ីអរអិននេះមានលេខ 00056 ប៉ុន្តែទំព័រដែលខ្ញុំបានសួរលោកឡាច់មាននឹងគឺមានលេខ ERN លេខ 00056 ហ្នឹងក្នុងភាសាខ្មែរអញ្ជើញមេធាវីប្រុងសរុប Pardonnez-moi, Monsieur le Président, c'était juste pour une clarification. Est-ce que donc ça signifie que la Chambre autorise à ce que l'on utilise le document de DCCAM? អរការប្រើឯកសាររបស់មជ្ឈមណ្ឌលឯកសារកម្ពុជាខ្ញុំមិនដឹងថាខ្ញុំយល់ត្រូវឬអត់ទេដើម្បីគ្រប់នងយើងបានយល់ច្បាស់នោះគឺតើអង្គជំនុំជម្រះអនុញ្ញាតឲ្យប្រើឯកសាររបស់មជ្ឈមណ្ឌលឯកសារកម្ពុជាមួយនេះឬទេអញ្ជើញលោកចក្រមសង្មក Oui, Maître Roux, la Chambre autorise le versement. Ce document est déjà au dossier. Jusqu'à présent, nous avons pris des décisions. Nous n'avons pas accepté de faire usage du document et de déclarations prises par les ICAM parce que les témoins n'étaient pas présents dans la salle et qu'il n'était pas possible de les confronter avec ces déclarations. La situation aujourd'hui est différente. Nous avons un document qui est au dossier, nous avons possibilité de poser des questions sous contrôle des parties sur le contenu de ce document. Donc la Chambre estime qu'il est possible de l'utiliser et de verser ce document au débat. Nous avons un document qui est au dossier, nous avons possibilité de poser des questions sous contrôle des parties sur le contenu de ce document au débat. ក្នុងការសួរដេញដោលសាក់សៃរូបនេះអរគុណបាទអង្គជំនុំជម្រះលោកឡាច់មានតើលោកនឹកឃើញទេឯកសារហ្នឹងដែលខ្ញុំបានជូនលោកចំពោះឯកសារដែលបានជូនមកខ្ញុំនេះគឺ ខ្ញុំមិនបាននឹកឃើញទេតែចំពោះហត្ថលេខាចុះនេះគឺបាទមិនមែនជាហត្ថលេខារបស់ខ្ញុំពិតប្រាកដទេលោកឡៃមានខ្ញុំមិនបានសួរទៅឯកសារដែលមានចុះហត្ថលេខារបស់លោកទេអញ្ចឹងសូមការអនុញ្ញាតពីអង្គជំនុំជម្រះដើើម្បីបង្ហាញឯកសារដែលមានលេខ ERN នៅក្នុង 00056076 ជាភាសាខ្មែរនៅក្នុង អេក្រង់ទូទាត់ដើម្បីបញ្ជាក់ជូនលោកឡាយមានប្រុសខ្ញុំមានតែសំណួរមួយនឹងទៀតដែលនៅសល់នឹងបាទ
លោកលោកឡែកមានលោកបានឃើញនៅក្នុងអេក្រង់ទូរទស្សន៍ទេថានេះជាកិច្ចសម្ភាសនេះជាសម្ដីរបស់លោកដែលបានលោកឆ្លើយជូននេះពេលនោះតើលោកឃើញទេថាតើអ្នកទោះណាមួយដែលលោកបានលោកឯកបញ្ជាជូនអង្គជំនុំរះបានទេថាអ្នកទោះណាម្នាក់ដែលបានលោកបានសួរចម្លើយនៅពេលនោះ ចំពោះឈ្មោះដែលមាននៅក្នុងចម្លើយខ្ញុំបានសភាជាមួយមជ្ឈឯកសារមណ្ឌលឯកសារគឺខ្ញុំអត់បានមិនមានការឆ្លើយទេមិនមានទេក្នុងឯកសារនេះ ខ្ញុំជំរាបជូនលោកបន្តិចថានៅក្នុងនោះគេបានសួរថាលោកតាខ្ញុំចាប់ដើមអានពីថាចាំឈ្មោះម្នាក់នៅខាងបាត់ដំបងនេះគាត់ពីដើមធ្វើសាស្ត្រាចារ្យខាងគណៈដំបងសំនួរគេសួរថាឈ្មោះអីគេបងហើយលោកបានឆ្លើយថាឈ្មោះប៉ែនសាម៉នបងសួរផ្ទាល់តែម្ដងថាបាទហើយសំនួរគេសួរថាកាលហ្នឹងប៉ែនសាម៉នចោទថាយ៉ាងម៉េចបានយកមកសួរចម្លើយ លោកបានឆ្លើយថាមិនទេគេចោទថាគាត់ជាតិនោះហើយពីដើមគាត់ធ្វើសាស្ត្រាចារ្យនៅភ្នំពេញដល់ពេលនេះគាត់ជាផ្ទៃក្នុងរបស់ខ្មែរក្រហមគាត់នៅភ្នំពេញទាល់បែកឆ្នាំ73គាត់បានតែធ្វើគណៈតំបន់30ប៉ុន្មានខាងភូមិភាគនេះខ្ញុំភ្លេចអស់ហើយចាំវាមិនច្បាស់តើនេះពិតជាសម្ដីរបស់លោកដែលលោកបានឆ្លើយជាមួយនឹងការសម្ភាសរបស់គេមែនទេ បាទខ្ញុំសូមឆ្លើយថាជាចម្លើយរបស់ខ្ញុំបានសភាជាមួយមជ្ឈមណ្ឌលឯកសារគឺខ្ញុំបានឆ្លើយតាមនេះមែនគឺឈ្មោះប៉ែនសមរនេះគឺនេះគឺកាលនោះគឺខ្ញុំវាភ្លេចបាត់ហើយឥឡូវគឺខ្ញុំមិនដឹងថាប៉ែនសមរនឹងយ៉ាងម៉េចអីយ៉ាងម៉េចទេតែកាលនោះពេលខ្ញុំនឹកឃើញគឺមិនដឹងតែដល់មកដល់ពេលនេះគឺខ្ញុំមិនបាននឹកឃើញទៀតភ្លេចអស់បាត់វែងវត្តអស់ ប៉ុន្តែលោកនៅតែទទួលស្គាល់ថានឹងគឺជាចម្លាក់ជីលោកលោកបច្ចុប្បន្នឆ្លើយអញ្ចឹងហ៎លោកបាទចម្លើយនេះគឺខ្ញុំទទួលស្គាល់ថាខ្ញុំបានឆ្លើយមែនអរគុណលោកបាទសូមសំនួរបន្តមួយទៀតកាលពីម្សិលមិញលោកបានជំរាបលោកយ៉ាសខនជាចៅលោកចៅក្រុមយ៉ាសខនថាដូចបានទូរស័ព្ទផ្ទាល់សួរចម្លើយ ឬណែនាំឲ្យសួរបន្ថែមលើចម្លើយអ្នកដែលបានសួររួចថាក្នុងនោះតើលោកចាំបានទេថាតើគាត់បានណែនាំមានចំណុចជាក់លាក់អ្វីខ្លះដល់លោកឲ្យសួរបន្ថែមនោះអញ្ចឹងលោកប្រងសរុប Oui, Monsieur le Président, merci. Pardon, mon interrompre. Hatalika, le Aikasan, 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 le
Je serais également intéressé de savoir comment le témoin a été en possession de ce document. លោកតំណាងសហប្រញ្ញាជាតិសូមអញ្ជើញបន្តហើយសំណួរនេះគឺប៉ះពាក់ព័ន្ធជាមួយនឹងការច្បិចយកនៅមួយទំព័រនៃចម្លើយរបស់បទសម្ភាសរបស់សាក់សីរូបនេះនៅចំពោះមុខស៊ីឌីខាំហើយបញ្ហាការកត់តម្កល់របស់មេធាវីការពារក្តីគឺចង់បញ្ជាក់ចុងក្រោយថាអំពីភាពត្រឹមត្រូវនៃឯកសារនេះគឺ ស្នាមហត្ថលេខាឬក៏ស្នាមមេដៃចុងក្រោយឬកំណត់ហេតុជាក់លាក់ដើម្បីកំណត់ថាតើគាត់ទទួលស្គាល់ថាជាឯកសារដែលគាត់បានចូលរួមនៅក្នុងការធ្វើសម្ភាសជាមួយនឹងស៊ីឌីខាំដែរឬទេការបង្ហាញនេះគឺលុះត្រាតែបង្ហាញនូវឯកសារទាំងមូលដើម្បីឃើញនៅរឹមទំព័រចុងក្រោយនៃស្នាមមេដៃឬហត្ថលេខារបស់អ្នកសម្ភាសហើយនិងអ្នកដែលត្រូវគេសម្ភាស បាទអរគុណអង្គជំនុំជំរះគ្រាន់តែខ្ញុំចំសុំទាញអារម្មណ៍ជំរាបជូនអង្គជំនុំជំរះថាភាគច្រើនឯកសារដែលមជ្ឈមណ្ឌលឯកសារកម្ពុជាបានសម្ភាសជាមួយនឹងអតីតអ្នកសួរចម្លើយក្តីអ្នកយាមក្តីហើយនឹងទីហ៊ានរបស់ខ្មែរក្រហមក្តីគឺភាគច្រើនដែលយើងបានទទួលគឺឯកសារដែលជាគេវ័យមកជាប្រតិចារឹកពុំមានហត្ថលេខារបស់ជននោះទេក៏ប៉ុន្តែ
ឯកសារទាំងអស់នោះវាមាននៅក្នុងកាសែតដែលគេបានអត់ជាសម្លេងរួចហើយគេថតគេអត់ជាសម្លេងរួចហើយបានគេបានវាយជាបតិចារិកនឹងឡើងវិញហើយឯកសារទាំងអស់នេះបានដាក់ចូលក្នុងសំណុំរឿងតែតាំងពីដំបូងរួចរាល់មកហើយដែរគឺមាននៅក្នុងសំណុំរឿងរួចរាល់មកហើយហើយក្នុងឯកសារដែលខ្ញុំបានលើកនេះគឺមាន EN លេខ00ជាភាសាអង់គ្លេសលេខ00335276រហូតដល់00335296និងភាសាបារាំងដោយលោក François Rau នឹងបានបញ្ជាក់ជូនអង្គជំនុំជម្រះរួចហើយហើយភាសាខ្មែរដូចខ្ញុំបានលើកជូនដែលមានលេខ00057053រហូតប៉ុន្តែទំព័រដែលខ្ញុំលើកយកមកពិភាក្សានេះគឺយកលេខ00577066ច្បិចយកតែមួយទំព័រដែលលោកឡាច់មានគាត់ធ្លាប់បានសួរចម្លើយទៅលើអតីតប្រធានតំបន់ម្នាក់ប៉ុណ្ណោះបើគ្មានបញ្ជាក់អំពីអតតញ្ញាណជាក់លាក់នៅលើឯកសារនេះទេសូមអញ្ជើញសួរសំណួរបន្តទៀតសំណួរផ្សេងទៀតដែលលោកអាចនៅមានបាទអរគុណលោកឡៃមានខ្ញុំអស់សំណួរចំពោះលោកហើយខ្ញុំជូននាទីបន្ទាប់ទៅសាក្រៃរបស់ខ្ញុំThank you, Your Honours, for your patience. I have a few questions to you. Do you know of a person called Son Sen? តើលោកស្គាល់មនុស្សម្នាក់ឈ្មោះសុនសេនដែរឬទេ? បាទ ចំពោះឈ្មោះសុនសេនគឺខ្ញុំបានធ្លាប់ស្គាល់ឃើញមុខគាត់មកបរៀនកន្លែងឆ្លានយោបាយនៅក្នុងក្បែររបងមន្ទីរស21បាទគឺធ្លាប់ស្គាល់ឃើញគាត់មកបរៀននយោបាយ How often did you see him in this 21 បានឃើញគាត់ជាញឹកញាប់ប៉ុណ្ណាដែរដែលគាត់មកក្នុងបរិវេណស21នោះបាទចំពោះគាត់តាសុនសេនគឺគាត់មកហើយជាមិនញឹកញាប់ប៉ុន្មានទេក្នុង2ឬ3ខែគាត់មកបរៀនម្ដងAnd what was the content of the political sessions that Son Sen used to give? What did he tell you or present there? Lok Son Sen ban phong rien ta ke nyei pi awai ta dol neak sdap ne pe noh. Mat chea niyobai robos ke ka noh keu khnyom mat ban cham os te patae keu mien ta niyobai keu bos samat khmang khnyom nei cham tae panang.Did he describe who the, those enemies were? គាត់បានរៀបចំបញ្យលថាតើខ្មាំងនោះជាអ្នកណាដែរឬទេ?បាទចំពោះខ្មាំងដែលគាត់បញ្យលគឺខ្មាំងគឺជាអ្នកឲ្យតែក្បត់របស់បាក់គេគឺសិតតែខ្មាំង You told the investigating judges that Son Sen came to West 21 once every month or two. So is that correct assessment of the times he visited? តើនឹងជាការកំណត់ពេលវេលាត្រឹមត្រូវដែលតាមលោកចាំដែរឬទេ?ចំពោះរឿង Son Sen មកមួយខែឬពីរខែគឺខ្ញុំមិនបានកំណត់ហើយក៏មិនបានចាំច្បាស់ថាគាត់មានកំណត់ឬអត់មានកំណត់ទេថ្ងៃណាគេឲ្យទៅប្រជុំគឺទៅប្រជុំជាការមួយឆ្នាំមកម្ដងក៏មានជាការមិនដឹងជាប្រហែលខែមកម្ដងគឺខ្ញុំមិនបានចាំច្បាស់សាប្រីយា How often this accused gave you training on interrogation techniques បង្រៀនពីវិធីសួរចម្លើយដល់លោកនឹងញឹកញាប់ប៉ុណ្ណាដែរឬក៏ណែនាំនោះញឹកញាប់ប៉ុណ្ណាដែរចំពោះជនជាប់ចោតឈ្មោះដូចគាត់មិនបានមកណែនាំផ្ទាល់ឬក៏មកកន្លែងសួរចម្លើយផ្ទាល់ទេគឺបើក្នុងសាលានយោបាយគាត់ណែនាំបញ្យលពីនយោបាយ
ពីរបៀបរបបសួរគឺមាន And how often those political sessions took place in which this accused told you about interrogation techniques? ចាំពោះឈ្មោះជនជាប់ចោតឈ្មោះដូចនេះគឺក៏មិនទៀងណាជាងកាលមួយខែឬកន្លះខែក៏មានគាត់ចូលក្នុងសាលានយោបាយ And in that political session, all the interrogators were present? តើ អ្នក សួរ ចម្លើយ ទាំង អស់ ត្រូវ ទៅ ប្រជុំ រៀន សូត្រ នោះ ឬ បាទ ចំពោះ អ្នក សួរ ចម្លើយ គឺ ទៅ ទាំង អស់ តែ ដល់ ថ្ងៃ ជាការ ថ្ងៃ រួម នោះ មាន តាំង ពី កម្មាភិបាល ស ប្រៃ ស អី មក ចូល រួម គឺ មាន តែ គាត់ តែ ឃើញ មក ឯង មិន ដែល ស្គាល់ ឈ្មោះ មិន ដែល អី ទេ ខាង មក ពី ទី ខាង ប្រៃ ស នេះ មក រួម គ្នា ទាំង កង ការពារ ទាំង សួរ ចម្លើយ គឺ ចូល រួម ក្នុង សាលា ទាំង អស់ គ្នា And is it correct to say that this accused in those political sessions told you specifically about, and I'm quoting, weak points of the prisoners? គឺគាត់បានបញ្ជាក់ពីចំណុចខ្សោយរបស់អ្នកទោសប្រាប់ដែររឺទេបាទចំពោះរឿងចំណុចខ្សោយនៅទោសគឺគាត់មិនដែលបានមកប្រាប់ខ្ញុំផ្ទាល់ច្រើនតែមេពួកនិងមេក្រុមគាត់ប្រាប់ពីចំណុចខ្សោយរបស់អ្នកទោស And in that, in those political sessions, the accused also told you how to handle, and I quote, unresponsive prisoners. Is that true? The accused in those political sessions told you and others present how to handle unresponsive prisoners when you were dealing with them as interrogators. ណែនាំថាម៉េចទេគឺគាត់នយោបាយរបស់គាត់ចំពោះអ្នកសួរចម្លើយគឺធ្វើយ៉ាងម៉េចយើងខិតខំសួរចម្លើយឲ្យបានចម្លើយឲ្យប៉ះអានឹងគឺមានតែប៉ុណ្ណឹងជាយោបល់របស់គាត់ណែនាំ Do you recall that on one occasion you made a telephone call to the accused in which you told him that one particular prisoner had implicated Von Vet? បាទចំពោះរឿងនេះគឺនៅចាំមានចម្លើយអ្នកទោសម្នាក់ឆ្លើយដាក់ឈ្មោះវ៉នវេតខ្ញុំបានទូរស័ព្ទទៅសួរគាត់ តែពេលនោះគាត់បានឆ្លើយមកជាដំបូងគឺគាត់ថាមិនឲ្យឆ្លើយដាក់ទេឲ្យលោកចោលនេះជាខ្ញុំបាននៅចាំ Von Vet, of course, was the Minister of Economics. And what did the accused tell you to do with that prisoner? បាទពេលនោះគឺគាត់មិនបានប្រាប់ថាម៉េចទេថាបើឯងលោកចោលទៅមិនអោយអ្នកទូសរសេរចូលទេគឺគាត់ប្រាប់តែប៉ុណ្ណឹង And then the accused told you after clarifications that you can go ahead and finish the interrogation of the witness. សួរ ចម្លើយ អ្នក ទោស នឹង បន្ត ទៀត មែន ទេ? បាទ ថ្ងៃ ក្រោយ ឡើង គឺ គាត់ បាន តេ មក ប្រាប់ ខ្ញុំ ថា ឲ្យ អ្នក ទោស នោះ សរសេរ ចម្លើយ ឈ្មោះ វ៉ុន វេត បន្ត ទៀត បាទ
Did you see any Westerners in the S21, people who were fair, maybe tall, and with brown hair? ចំពោះជនបរទេសដែលមានស្បែកសហើយខ្ពស់នោះគឺខ្ញុំបានខើញពីរអ្នកក៏ម្ដងបីអ្នកក៏ម្ដងគឺខើញអង្គរៈរបស់តាចាន់ឬក៏អង្គរៈតាហោគាត់នាំមកសួរចម្លើយឃើញបដាតាមផ្លូវ And do you know what happened to those Westerners after interrogation? តើបន្ទាប់ពីត្រូវបានសួរចម្លើយហើយនឹងមានរឿងអ្វីកើតឡើងចំពោះជនបរទេសទាំងនោះចំពោះបញ្ហាឬអីកើតឡើងគឺខ្ញុំមិនបានដឹងទេព្រោះការងារជាការងារសម្ងាត់របស់ប៉ាក់គេ You have told the investigating judges and also this court that you regularly heard prisoners scream and cry. Some prisoners attempted to commit suicide. And on one occasion, one prisoner grabbed the gun of a guard and killed himself. Do you remember that incident? បាទចំពោះបាតុហេតុនេះគឺខ្ញុំមិនបានឃើញតែផ្ទាល់ទេគ្រាន់តែឮនយោបាយរៀន ហើយជនជាប់ចោទឈ្មោះដូចបានបង្រៀនពីនយោបាយថាមានខ្មាំងឆក់កំភ្លើងបាញ់សម្លាប់ខ្លួនដូចនេះអ្នកដែលត្រូវយាមការពារត្រូវដកកំភ្លើងទាំងអស់នេះជាបាតុភាពតាំងពីឆ្នាំចុងដើមឆ្នាំ 77 ដែលទើបនឹងរកឬពីពេលស៊ីមកមកនៅ You told the court that there were male and also female prisoners in S21. Is that correct? ប្រុសទាំងស្រីនៅស-21តើត្រឹមត្រូវដែរឬទេ? Did you have an occasion to interrogate a female prisoner? ដែលបានសួរចម្លើយអ្នកទោសស្រីដែរឬទេ? បាទចំពោះអ្នកទោសស្រីគឺខ្ញុំមិនដែលបានសួរទេ Did you know any interrogator in your group or other groups who may have interrogated female prisoners? ក្រុមអ្នកដទៃទៀតដែលធ្លាប់បានសួរចម្លើយអ្នកទោសស្រីដែរឬទេ? បាទតាម ខ្ញុំ ឃើញ គេ បណ្ដើ ទៅ ច្រើន តា ពួក ខាង អង្គរៈ របស់ តា ច័ន្ទ និង តា ហោ បណ្ដើ មនុស្ស ស្រី យក តា សួរ គឺ នេះ គឺ ខ្ញុំ ដឹង តា ប៉ុណ្ណឹង Do you remember an interrogator called Tuch? And for English purposes, I'll just read the spelling for proper recording. T-O-U-C-H. Which I understand in Khmer means small. Do you remember an interrogator called Tuch? បាទហើយខ្ញុំគាត់ហ្នឹងគាត់ឈ្មោះតូចគាត់ជាអ្នកសួរចម្លើយហើយបានគេលោតពីលើផ្ទះថ្មគាត់បាន សាឡាធွားជាមួយអ្នកទោសហើយគាត់ភ័យខ្លួនគាត់លោតពីលើផ្ទះរកថ្មសម្លាប់តែទើបលើខ្សែភ្លើងគាត់ក៏អត់បានស្លាប់ទេហើយគេក៏ចាប់យកដាក់ទីឃុំឃាំងបណ្ដោយ Was that immoral offense? Rape? អញ្ចឹងតើលោកនិយាយពីកំហុសសាឡាធွားហ្នឹងមានន័យថាការរំលោភមែនទេ? បាទនេះជាការរំលោភរបស់នារីឈ្មោះទូនឹងបានរំលោភនារី What happened to that female after she was raped? តើមានរឿងអ្វីកើតឡើងចំពោះស្ត្រីនោះបន្ទាប់ពីគាត់ត្រូវបានទូចំលោភហើយនោះ? បាទចំពោះរឿងហេតុស្ត្រីគឺខ្ញុំមិនបានដឹងច្បាស់ទេ គេយកទៅពេទ្យមិនដឹងជារស់ក៏ស្លាប់ក៏ខ្ញុំមិនដឹងដែរ
What happened once you had taken a confession from a prisoner? Whom did you send it to? តែលោកបញ្ជូនចម្លើយសារភាពនោះទៅនរណាគេបាទចំពោះចម្លើយសារភាពតាមបញ្ជូនទៅតាមសារិយៈគឺប្រតាមធានក្រមដែលមានឈ្មោះហេងឈ្មោះកៈឈ្មោះណាន Do you remember that your confessions went to the accused, and sometimes they came back with his annotation on them for further instructions to interrogate? ចាមកឬអត់គឺមិនបានចាំគឺការប្រហែលជាមានចាមកពីការនៅឃើញសមាសម័យរបស់ខ្ញុំប្រហែលជាមាន You told the court that you were a new interrogator, therefore you were given ordinary prisoners. But you also told the investigating judges that once you became good at interrogations, you started getting good, and these are your words, prisoners. You told the office of the investigating judges that if senior interrogators did not get a confession from a prisoner for 2 or 3 months, they would send them to you, and before you they would confess right away. Is that correct? That's correct. ចំណុចនេះគឺខ្ញុំមិនបានដឹងច្បាស់ថាគាត់សួរមិនឆ្លើយឬឆ្លើយខ្ញុំមិនដឹងដែរចំពោះអ្នកទោសគាត់បញ្ជូនមកឲ្យខ្ញុំសួរគឺខ្ញុំសួរឲ្យខ្ញុំសួរឈ្មោះអីគឺឈ្មោះនឹងតែមិនដឹងឈ្មោះនឹងគេសួររួចឬនៅគឺខ្ញុំអត់បានដឹង Now, can I show you two documents? And, Mr. President, I shall conclude my questioning with those two documents. Can I, with your leave, request the Navy unit to project 00039595 on the projector, please? Now, while this is being projected, I shall just describe this document. This document is a list about prisoners who went for interrogation. Mr. President, with your leave, can this be projected, please? មន្ត្រីសទោះបញ្ចាំងឯកសារដែលមានលេខ EN 00395595លើកញ្ចក់អេក្រង់ទូរទស្សន៍ Mr. Lach Mien, can the document be shown on its right-hand side, please? The last column on the right-hand side. Mr. Lach Mien, you are a literate person. Can you read this document and tell us whether you remember documents of this type being used in S21? ណែទូសួរថ្ងៃ24ឆ្នាំ73មិទីចាស់ថ្មីធ្វើឯកសារថ្ងៃចាប់មិត្តអ្នកសួរសេនាធិការអនុប្រធានមន្ត្រី 61 ហើយ 62ចាស់ធ្វើឯកសារ 7477 សូឡាត់ភៀបពៀសមាជិកកងពលតំបន់ 20 ចាស់ត្រៀមថត 17 ខែ 4 77
ខំផោប្រធានសន្តិសុខតំបន់ភិសាពីចាស់កំណត់ហេតុ14 4 7 8ប្រឈានប្រណានប្រធានវត្តវិរៈនាធំ 116 ចាស់កំណត់ហេតុ 22 Can I just interrupt you there? Can I request you to recall if you know any of these prisoners, any of these interrogators mentioned in the right-hand side column? ណាមជាប្រធានរបស់ទៀតពួករបស់ខ្ញុំហើយឈ្មោះអឿនជាអ្នកសួរសូឡាត់បាទសូឡាត់គឺខ្ញុំទៅពេជ្រពលដែរមិនបានស្គាល់ទេប្រហែលជាមានក៏មិនដឹងអត់ក៏មិនដឹងគឺខ្ញុំវាភ្លេចបាត់ដែរ So do you think such kind of documents were used by you or your team of interrogators in S21? បាទចំពោះឯកសារនេះគឺខ្ញុំភ្លេចបាត់ហើយមានមែនក៏មិនដឹងគឺខ្ញុំមិនបានចាំច្បាស់ទេឯកសារអស់នេះវាយូរហើយមិនដឹងជា Can I show you the next document in this ERN series, Your Honor? And the number is 00035 96. And just for the convenience of other Your Honor, it shall indeed be my last question. And just for the convenience of this court, I shall read the ERN number 00233-803-2-00233-817. Mr. Lachmian, can you read this document, and once again, can it be put towards the end on the right-hand side? Can you read the names of interrogators and recall if you knew any of them? ខ្ញុំអាចចាំបានឈ្មោះហងប្រហែលជាមានគឺទៅចិពលដែរឈ្មោះអឿននេះគឺមានឈ្មោះអឿនមួយជាអឿននេះគឺមានពីរហើយចំពោះប្រាក់អួនខ្ញុំទៅចិពលផ្លេចបាត់ហើយចំពោះឈ្មោះហេងគឺមានជាប្រធានក្រុមរបស់ខ្ញុំហើយឈ្មោះទឹកគឺមានជាអ្នកសួរចម្លើយ ហើយឈ្មោះហាន់ខុនប្រហែលជាមានខ្ញុំទៅពេជ្រពលដែរឈ្មោះវ៉ែនខើខឿនបាទខ្ញុំមិនបានស្គាល់ទេហើយឈ្មោះសៀកខនគឺខ្ញុំទៅពេជ្រពលដែរប្រហែលជាមាន Your Honours, I have finished my examination of this witness, but can I make a request, and which is the OCIJ statement of this witness and the statement that he gave before the Office of the Co-Prosecutors be deemed to be read in evidence for Your Honours to be assisted at the time of writing the judgment in this matter. I beg your leave. ន
ជាកិច្ចបន្តសូមបង្គោលវិទ្យាការទៅមេធាវីអ្នកតំណាងឲ្យដើរម្ដងដល់នេះដើម្បីមានឱកាសក្នុងការសួរសំណួរដល់សាកសីរំនេះសូមជឿញបាទជាបឋមនាងខ្ញុំសូមគោរពលោកប្រធានលោកលោកស្រីចក្រមនិងអង្គសំណាកាទាំងមូលក្រុមមេធាវីដំណឹងរដ្ឋវេនីយើងខ្ញុំ បានព្រមព្រៀងគ្នាឲ្យមេធាវីក្រុមមួយនិងក្រុមពីរនឹងធ្វើការតាំងសំណួរទៅលើសាក់សីរូបនេះដោយធ្វើការបែងចែកពេលវេលាពាក់កណ្ដាលម្នាក់នេះខ្ញុំសូមធ្វើការតាំងសំណួរជម្រាបសួរលោកឡាចមាននេះខ្ញុំជាមេធាវីឈ្មោះទីស្រីណាននិងលោកមេធាវីអលង្វុនណឺជាមេធាវីអន្តរជាតិនៅក្នុងក្រុមខ្ញុំសូមធ្វើការតាំងសំណួរដូចតទៅ នាងខ្ញុំសូមលើកនៅកំណត់ហេតុមួយដែលលោកបានធ្វើការឆ្លើយនៅជាមួយនឹងការិយាល័យសហប្រតិញ្ញាដែលចុះថ្ងៃទី7ខែធ្នូ2006ដែលមានលេខ EON ជាភាសាខ្មែរ 00 14 5587 និង EON ជាភាសាអង់គ្លេសដែលមានលេខ 00 14 7 89 លេខបោះក្បាលឯកសារដែលមានលេខ D2.6/2 នៅក្នុងនោះនឹងចំណុចមួយឃ្លាមួយលោកបានជម្រាបទៅការិយាល័យសហចៅក្រមស៊ើបអង្កេតថាឯកសារដែលវាអង់គ្លេសលេខហើយយកមកឲ្យទៅដូចដើម្បីពិនិត្យរកខ្សែរយៈអ្នកក្បត់តាមរយៈចម្លើយនោះ តើលោកពិតជាបានជម្រាបទៅការិយាល័យសហប្រញ្ញាដូចនេះដែរឬទេលោកនៅទទួលស្គាល់ថាលោកពិតជាបានឆ្លើយបែបនោះដែរឬទេបានចំពោះចម្លើយអស់នេះគឺខ្ញុំមិនប្រកាសដែរតែចម្លើយរបស់ខ្ញុំក៏វាមិនច្បាស់ទេតែចំពោះចម្លើយដែលអ្នកទោះ ចំឡងខ្ញុំចំឡងឯកសារហើយគឺឲ្យទៅឈ្មោះដែលប្រធានរបស់ខ្ញុំគឺឈ្មោះភៀបជាអ្នកបង្រៀនខ្ញុំបៃអង់គ្លេសហ្នឹងចំឡងឯកសារហ្នឹងគឺឈ្មោះភៀបហើយច្រាក់បច្ចុប្បន្នរស់នៅខាងឃុំទីដែរនៅខាងលេខលាក់ ដោយសារតែលោកមានការចងចាំទីអញ្ចឹងនាងខ្ញុំសូមជួយរំលឹកដល់លោកបន្តិចកាលពីម្សិលមិញលោកក៏បានឆ្លើយជាមួយនឹងលោកចក្រមយ៉ាសខុនដែលលោកបានឆ្លើយលោកចក្រមយ៉ាសខុនបានសួរលោកថាតើនៅពេលដែលមានការសួរយកចម្លើយទៅអ្នកទោះស.21សួរថាតើគេសួរចម្លើយដើម្បីអ្វី លោកក៏បានឆ្លើយដែរថាការនោះគេសួរចម្លើយគឺដើម្បីរកខ្សែរយៈអ្នកក្បត់តើលោកពិតជាបានឆ្លើយពីម្សិលមិញអញ្ចឹងដែរឬទេលោកទទួលយកនៅចំណុចនេះដែរឬទេបានចំពោះសំណួរនេះគឺខ្ញុំទទួលបានគឺខ្ញុំបានឆ្លើយពីម្សិលមិញគឺខ្ញុំបានឆ្លើយនៅចំណុចនេះមែនខ្ញុំទទួលបាន ពេលមកវិញនាងខ្ញុំគ្រាន់តែចង់បង្ហាញទៅលើចង់បង្ហាញលោកថាក៏នៅក្នុងឯកសារដែលខ្ញុំបានរៀបរាប់ពីលើមិញហ្នឹងលោកបាននិយាយថានៅក្នុងឯកសារហ្នឹងលោកបានឆ្លើយជាមួយនឹងការិយាល័យសហចក្រអសហប្រារិញ្ញាដោយលោកបានលើកនៅចំណុចមួយដែលពេលនោះលោកឆ្លើយខ្ញុំសូមអានពីលើបន្តិចដើម្បីជាការរំលឹកដល់លោកពីព្រោះថាវាជារឿងយូរឆ្នាំដែរហើយដែលធ្វើនាំឲ្យលោកមានការភ្លេចភ្លាំង អញ្ចឹងខ្ញុំសូមអានពីលើបន្តិចនៅចំណុចមួយដែលលោកបានលើកឡើងថាគេដឹកអ្នកទោះចូលតាមឡានឈ្មោះធីនាំអ្នកទោះចុះពីឡាននិងឈ្មោះឡាញ់ក៏នាំអ្នកទោះចេញពីឡានដែរឯកសារដែលវាអង់គ្លេសលេខហើយយកឲ្យទៅដូចដើម្បីពិនិត្យរកខ្សែរយៈក្បត់អ្នកក្បត់តាមរយៈចម្លើយនោះ
ើលោកទទួលស្គាល់នៅចម្លើយនេះដែរលោកបច្ចុប្បន្នឆ្លើយបែបនេះនៅក្នុងការិយាល័យសហប្រញ្ញាដែរឬទេលោកទទួលរក្សាចម្លើយនេះដែរឬទេចំពោះចម្លើយនេះគឺខ្ញុំទទួលស្គាល់ថាខ្ញុំបានឆ្លើយនៅតាមនឹងមែនអញ្ចឹងខ្ញុំសូមបន្តទៀតនៅពេលដែលលោកសួរបានចម្លើយហើយតើអ្នកទោសនៅក្នុងមន្ទីរស-21ឆ្លើយថាអ្នកដែលក្បត់ខ្សែរយៈអ្នកក្បត់តើពេលនោះអ្នកទោសពិតជាបានឆ្លើយដាក់ឈ្មោះកឬក៏ឈ្មោះខដតីទៀតដែរឬទេចំពោះចម្លើយអ្នកទោសគឺអ្នកទោសដែលព្រមសារភាពគឺមានចម្លើយឆ្លើយដាក់ឈ្មោះអ្នកនេះឈ្មោះអ្នកនោះគឺមានចម្លើយតកតងទៅនឹងការឆ្លើយដែលបានចម្លើយឈ្មោះកខតើថ្នាក់លើដែលយើងបញ្ជូនឯកសារនឹងទៅដល់ថ្នាក់លើដើម្បីធ្វើការពិនិត្យរោគខ្សែរយៈអ្នកក្បត់ពេលដែលបញ្ជូនទៅដល់ថ្នាក់លើតើលោកមានបានដឹងឬក៏បានចាំអីថាតើថ្នាក់លើមានធ្វើការស្វែងរកបុគ្គលតាមរយៈចម្លើយរបស់អ្នកសួរនឹងដែរឬទេចំពោះបញ្ហានេះគឺខ្ញុំមិនបានដឹងទេព្រោះការងារសម្ងាត់ជាការងាររបស់ប៉គេគឺការងារសម្ងាត់គឺខ្ញុំមិនបានទទួលដឹងទេក្នុងសំណួរនេះចុះលោកមានបានដឹងថ្នាក់លើមានបានបញ្ជាឲ្យកូនចៅដើម្បីធ្វើការចុះទៅចាប់តាមចម្លើយរបស់អ្នកឆ្លើយដែរឬទេចុះទៅចាប់ឈ្មោះដែលមាននៅក្នុងចម្លើយនោះដែរឬទេមានបញ្ជាទៅថ្នាក់ក្រោមដើម្បីឲ្យធ្វើការងារនឹងជំនួសដែរឬទេបានចំពោះការងារចាត់តាំងការងារបញ្ជាឲ្យខាងក្រោមរបស់គាត់ទៅចាត់ចំពោះអ្នកទោសគឺខ្ញុំមិនបានដឹងទេចាស់លោកមានដែរប្រទេសអ្នកដែលទទួលអ្នកដែលគេឆ្លើយដាក់ឈ្មោះកឧទាហរណ៍ថាឈ្មោះកអញ្ចឹងតើលោកមានដែរប្រទេសថាឈ្មោះកនឹងត្រូវបានគេចាប់មកចូលមកមន្ទីរទួលស្លែងដែរទេលោកមានដែរប្រទេសទេបាទចំពោះបញ្ហានេះគឺអត់ដែរប្រទេសព្រោះការងារសម្ងាត់របស់គេអ្នកទោសអ្នកសួរចម្លើយមិនអាចទៅដើរមើលអ្នកទោសដែលចាប់មកថ្មីឬក៏ចាប់យកមកដាក់បន្ទុកគឺមិនដែលបានឲ្យអាចមកមើលអ្នកទោសឃើញទេគឺអ្នកសួរចម្លើយគឺទៅដល់ទៅញ៉េរបបពីក្រៅនឹងគឺញ៉េឈ្មោះឲ្យអ្នកយាមទៅយកមកឲ្យលុះហើយมันអាចដឹងថាចាប់ឬក៏មិនចាប់ទេខ្ញុំមិនអាចទទួលដឹងបានខ្ញុំសូមបន្តសំណួរទៀតតកតងទៅនឹងឯកសារនៅតកតងទៅនឹងកំណត់ហេតុស្ដាប់ចម្លើយនៅសាក់សិស្ដាប់ចម្លើយសាក់សិរបស់ការិយាល័យសហជាក្រមស៊ើបអង្កេតដែលចុះថ្ងៃទី24តុលាឆ្នាំ2007ដែលមានលេខ EON ជាភាសាខ្មែរ00162775និង EON ជាភាសាអង់គ្លេសដែលមានពីរទំព័រព្រោះវាមានលក្ខណៈឆ្លងទំព័រគឺមានលេខ00162786ដល់00162787ខ្ញុំសូមធ្វើការបញ្ជាក់ឡើងវិញលោកបានឆ្លើយជាមួយនឹងការិយាល័យសហប្រញ្ញាដោយមានសំណួរសួរថាតើមានអ្នកទោសស្លាប់នៅក្នុងគុកនោះដែរឬទេលោកបានឆ្លើយថាមានតែស្លាប់ដោយជំងឺរាគមួលតើលោកទទួលស្គាល់នៅចម្លើយរបស់លោកនេះដែរឬទេបានចំពោះចម្លើយនេះគឺខ្ញុំបានទទួលស្គាល់គឺកាលពីខ្ញុំនៅកងការពារគឺឃើញអ្នកទោសមានឈឺស្គមដែលរាគមួលស្លាប់គឺខ្ញុំបានធ្លាប់ឃើញខ្ញុំទទួលស្គាល់តើមានជំងឺផ្សេងក្រៅពីជំងឺរាគមួលនឹងដែរឬទេដែលនាំឲ្យមានមនុស្សម្នាក់ទោសនៅមន្ទីរស-21ស្លាប់បានចំពោះជំងឺផ្សេងផ្សេងខ្ញុំមិនដែលបានឃើញទេតើលោកមានបានដឹងពីមូលហេតុអ្វីដែលនាំឲ្យមានការឈឺរាគមួលរហូតដល់ស្លាប់
បាទចិត្តចំពោះមូលហេតុដែលនាំឲ្យមានជំងឺរាមួលនេះគឺខ្ញុំមិនអាចដឹងបានទេព្រោះខ្ញុំមិនបានដឹងដែរតែតាមការសន្និដ្ឋានរបស់ខ្ញុំគឺឆ្លងពីគ្នាទៅពីមួយទៅមួយព្រោះការមិនទោបងគឺដាក់កេះតែមួយជាមួយគ្នា ខ្ញុំសូមធ្វើការបញ្ជាក់ចំណុចមួយទៀតដែលពាក់ព័ន្ធនៅនឹងចៅក្រមឡាវែនដែលគាត់បានសួរពីបញ្ហាតាក់ទងទៅនឹងឧបករណ៍ហើយនៅក្នុងចំណុចនោះក៏មានការសរសេរនៅក្នុងឯកសារដែលលោកបានឆ្លើយជាមួយនឹងសហចៅក្រមស៊ើបអង្កេតដែរដែលមានលេខ EON 00162777ជាភាសាខ្មែរនិង EON ជាភាសាអង់គ្លេសដែលមានលេខ00162790នៅក្នុងនោះគេបានសួរលោកថាតើមានឧបករណ៍អ្វីផ្សេងទៀតទេក្នុងការធ្វើទារុណកម្មលោកក៏បានឆ្លើយថាគេចាប់ខ្សែភ្លើងនិងត្រចៀកហើយរវៃឌីណាម៉ូឲ្យឆក់លោករដ្ឋសារចម្លើយរបស់លោកដែរឬទេពីព្រោះម្សិលមិញនេះពេលដែលលោកចៅក្រមឡាវែនគាត់បានសួរទៅលោកនឹងខ្ញុំមានលក្ខណៈស្ដាប់អត់ច្បាស់ព្រោះមានលក្ខណៈប្រហែលជាមកពីការបកប្រែឬក៏យ៉ាងម៉េចក៏ខ្ញុំអត់ច្បាស់ចឹងខ្ញុំសូមសួរលោកបច្ចៈបន្ថែមតើលោកពិតជាបានឆ្លើយបែបនេះមែនដែរឬទេបាទជាចម្លើយរបស់នេះគឺជាចម្លើយរបស់ខ្ញុំមែនខ្ញុំបានឆ្លើយថាមានចាត់លក្ខជាល្វីជារីលម៉ូហើយឆាក់តែឆាក់លក្ខជាគឺមានគឺជាចម្លើយពិតអឺបើតាមគំនិតលោកពេលដែលលោកបានឃើញផ្ទាល់ឬក៏យ៉ាងម៉េចបើសិនជាលោកបានឃើញផ្ទាល់ខ្ញុំគ្រាន់តែចង់សួរថាតើបើតាមលោកគិតទំហំនៃការឈឺចាប់របស់អ្នកទោសដែលត្រូវបានគេគៀបនឹងត្រចៀកនឹងរវៃដោយឌីឡម៉ូនឹងតើលោកបើតាមលោកគិតមើលទៅតើទំហំនៃការឈឺចាប់មានកម្រិតណាដែរបាទជាចំពោះការឈឺចាប់គឺខ្ញុំមិនបានអាចដឹងទេការដែលរវៃទៅគឺអ្នករវៃខ្លាំងគឺអាចខ្ញែកខ្ញែកតែជាខ្លាំងណាស់ធ្វើក្បាលខ្លាំងទៅបើរវៃតិចទៅអាចតិចទៅនេះជាការដែលខ្ញុំមើលឃើញខ្ញុំសូមបន្តសំណួរទៀតនៅក្នុងឯកសារដែលមានលេខ EON 00162778នឹង EON ជាភាសាអង់គ្លេសដែលមានលេខ00162790ជាឯកសាររបស់ការិយាល័យសហចក្រមស៊ើបអង្កេតដដែលលោកសំណួរសួរថាលោករៀនខាងវិយអង្គុលីលេខតើពេលសួរចម្លើយលោកជាអ្នកសរសេរឬយ៉ាងណាលោកបានឆ្លើយថាឯកសារមាន3ផ្នែកទី1ប៉ិសិនបើអ្នកតោះអាចសរសេរបានគឺសរសេរខ្លួនឯងឬយកចម្លើយនោះមកវាយអង្គុលីលេខឡើងវិញទី2គឺវាយជាអង្គុលីលេខនិងទី3ថតយកសំឡេងចំពោះការថតយកសំឡេងគឺបានប្រើប្រាស់ចុងក្រោយប្រហែល1ខែចិត្តបែកភ្នំពេញទេទើបទទួលបានមញ្ញេការថតសំឡេងគឺដើម្បីតាមដានអ្នកសួរនិងអ្នកឆ្លើយតើលោកទទួលយកចម្លើយនេះដែរឬទេបាទគឺចម្លើយនេះគឺខ្ញុំទទួលបានអឺខ្ញុំចង់សួរលោកថាចំពោះអ្នកតោះដែលគាត់មិនចេះសរសេរតើគេធ្វើយ៉ាងម៉េចហើយនៅក្នុងកំឡុងពេលនោះលោកមានវាយអង្គុលីលេខដោយផ្ទាល់ដែរឬទេចំពោះអ្នកទោះដែរមិនចេះអសេសេអសគឺជាដំបងអ្នកសួរគឺសួរមួយម៉ាត់គឺកាត់មួយម៉ាត់សួរមួយម៉ាត់គឺកាត់មួយម៉ាត់បន្ទាប់ពីចាប់ហើយគឺចម្លងជាអង្គុលីលេខបាទអឺខ្ញុំសូមបន្តទៀតតកតងទៅនឹងការថតសម្លេងតកតងនឹងការថតសម្លេងគឺដើម្បីតាមដានអ្នកសួរនិងអ្នកឆ្លើយ
Nhóm trong số lục thả ta sử máy nông bật chỉ miễn cả tam đàn tiếng nẹ xua, tiếng nẹ chá lòi nông bật bật gọn mên rực tế. Bạn cho buộc chấm lại đi cứ chỉ cả bật buộc cả chấm lại tam đàn nẹ xua rồi khăn chăng chăng chiêng tam đàn nẹ chá lòi được tiết buộc. Cả xua đắc nôm đắc mộc nẹ tố cứ ai khó nâng. Chabab lo bỏ kê lo hai ai đặt mông này tôi ai xoay đại này đi đại này nu kho bên đây kho chabab kê này ai chọn và can nẹt xuôi chầm lại mà to tiền ta lộ miệng bàn đằng thật ta nẹt na chỉ nẹt bằng cát ở miền bắc bon này cà pra mà nhẹ đầm bay thọ sầm lấy ní bàn chấm pua cà pra bắc bon mà nhẹ ấy thọ sầm đây ní cứ khi nhóm mình mang đằng này tại nhóm khơi tạm mi cấm bọc nhóm như do mình nhé mà ở nhóm prà nếu pi xua chấm lại nhóm đằng thật năng khi nhóm trong số lục than nếu pi đầy lục mặt đo là mình ti xong pay mồi đầm bồng ta lục miền ban từ vừa bỏ vợ từ lục bệnh chẹt đầm bay bệnh chẹt than lục chia bọc lực bầm ti xong pay mồi đầy được thế. Mà xâm xua cho bác nói tiết là bác toàn. Nhâm trong số ta bê đại lục mặt đo mình tí so mà phê môi đầm bồn. Ta lục miệng bàn thơ vơ bọt tử rụp rư môi cổ bàn người cho chung môi nước nông bình chi ấy môi. Ta lục ai chăm bán thế ta lục miệng bàn thơ vơ bọt tử rụp ấy. Đầm bay bà chạy tha lục cứ chạy bọc lực bằng tí so mà phê môi rửa ớt. Chẳng phua bọt tử rụp là bác nhóm cứ cho mình chi này trong sau một phay mới cứ miền chia và chạm chúng ta mà chăn thơ của bà tử mà đó có miền tiện tông tân năng người ca riêng là dục vẹn là dục bài ta nhắm trong số thà ta ở biên miền phía khó khăn đại được tết ở viên vẹn dục bài nóng cứ vẹn dục bài sự nghiệp bạn cùng này chẳng mối rứa có vẹn dục bài sầm rập ở mình tì sau một phay mùi. Chẳng phố vẹn vô bài cứ miền bí này cứ chú, ngay để rùm chàng con cà phía, rùm chàng con xua chấm lái, rùm chàng hàng vây xó cứ chìa vẹn vô bài rùm tụ tử. Tại chẳng phố nẹ xua chấm lái cứ vô bài khóc nìa, đi chìa vô bài chấm nọ nụ. Ta nói nà chỉ nẹ bằng cách vô bài xâm rạp nẹ xua chấm lái. Chẳng phố nhận bằng cách vô bài nhận xua chẳng nói cứ khi mặt mạng đằng này tại khởi người ta chuẩn trượt trao cho mỗi đời đi cứ bằng riêng này cái này sẽ làm vô bài. Ta lúc bán chụp chân chụp chọc bằng mạng đoàn đá chấp tăng bị lúc phương ca nâng mình tí so mà phê mối. Bạn chẳng phố ca chụp chẳng phố chụp chụp chọt cứ nhóm chụp tạm bị nhóm nâu một chỗ con xua chẳng đá chụp xong tay rồi ngày ta bê đại lục chụp lục miên ở rõm phây khlai chứ đừng mối có lục miên ở rõm sập mai nâng nông ca thơ ca chỉ mối cốt. Bạn chẳng phố ca nó cứ nhóm mình sau hiền thì như chúng mới quát cứ khơi quát mó cứ khai kịch mộc và hồn mua là hai đầu bay ban chín năm ấy lục khai quát bạn chứ chấm nón nó cứ khơi mộc quát cứ mộc riêng đôi cài phong hai xăm đây quát mặt cứ khơi quát cứ ai khai chấm đỏ. Nhóm xâm xâm môi xâm nốt tiết chứ xâm nốt trong cáo tiện tông tân nâng cả rần ấy chôn bót xa rực dạ bót rưu cọc mạng. Nhóm trong số lục thà
ពេលដែលខាងអង្គការគេចាប់ប្រកាន់បុគ្គលអ្នកតុមទី21ថាជាខ្មាំងឬក៏ជាអ្នកក្បត់តើលោកជឿជាក់ថាពួកទាំងនោះពិតជាខ្មាំងឬក៏ជាអ្នកក្បត់ដែរឬទេពេលនោះ ចំពោះបញ្ហានេះគឺខ្ញុំមិនបានក៏មិនសូវជឿដែរព្រោះអ្នកតូអ្នកសួរចម្លើយដូចជាប្រធានក្រុមខ្ញុំអីគាត់ណែនាំខ្ញុំឲ្យសួរអីចឹងបាទគាត់ថាអ្នកនឹងក្បត់ក៏ខ្ញុំមិនសូវជឿដែរព្រោះការងារគាត់ធ្វើគឺដូចជាមិនមានបញ្ហាអីខុសតែលោកគេលួចធ្វើការងារសម្ងាត់ខាងក្រៅទៀតក៏ខ្ញុំមិនបានដឹកដែរ តំណាងឲ្យក្រុមដើមដឹងរដ្ឋប្រវេណីយើងខ្ញុំសូមធ្វើការថ្លែងអំណរគុណចំពោះលោកឡាច់មានដែលបានផ្ដល់នូវចម្លើយដល់ក្រុមនាងខ្ញុំក៏ដូចជាអង្គសម្ដែងការទាំងមូលសូមអរគុណមកឥឡូវនេះអង្គជំរះប្រកាសសម្រាប់15នាទីរហូតដល់ម៉ោង10មួយខ្វះ10នាទីសូមអញ្ជើញចូលវិញដើម្បីបន្ត ការសួរស្ដាប់សកម្មភាពសាស្ត្រីរូបនេះមន្ត្រីតុលាការតំណរមរួលផ្ដល់កន្លែងសម្រាប់សម្រុំដល់សាស្ត្រីរូបនេះផងហើយឲ្យនាំគាត់មកកាន់សាស្ត្រសម្រាប់ការមុនម៉ោងកំណត់សូមជើងក្រោយឈរ